ឡើយនេះមកដល់វគ្គមួយទៀតឈ្មោះកុលាវកៈវគ្គនៅក្នុងអធិកថាឈ្មោះកុលាវកៈរឿងហ្នឹងតាក់ទងទៅក្នុងរឿងប្រអិនម្ដងមកអានកម្ពីនឹងតើជាអ្នកឃើញតំណងខ្លះព្រះអង្គសម្ដែងទុកមកឲ្យយើងដើម្បីឲ្យយើងដឹងថាតំណងវានឹងវាអញ្ចឹងរឿងរ៉ាវនឹងវាទៅអញ្ចឹងហើយយើងអត់ដឹងរឿងនិយាយឆ្ងល់មិនក្បាលវាទៅអញ្ចឹងដល់តែយើងមើលរឿងទៅបើដឹងថាវាទៅអញ្ចឹងអ្នកថ្មជាអ្នកឃើញអូក៏ទៅសប្តាហ៍ថ្ងៃប្រអិនឈ្មោះអីគេញាតិញោមកតេវរាឈ្មោះអីទៀតណាសជាមតេចុះពេលខ្លះយើងហៅថាមគ្គទេវរាហ្នឹងត្រូវអត់ណាមគ្គទេវរាហើយប្រអិននៅសប្តាហ៍ថ្ងៃហ្នឹងមគ្គទេវរាហើយកាលដែលនៅកុហកហ្នឹងឈ្មោះមគ្គទេវរាអមគ្គមាណពហើយនៅកាលដែលនៅជាមនុស្សមានប្រពន្ធប្រមាណ4នាងសធម្មាសនន្ទាសចិត្រានិងសជាតា4នាក់ហើយនាងទាំង4នាងនឹងធ្វើបុណ្យណាអ្នក3នាងសជាតាអតេធ្វើខ្លួនអាហ្នឹងបានយើងសອບថ្ងៃណាអញ្ចឹងសອບថ្ងៃហ្នឹងពជាតិមុនក៏អញ្ចឹងដែរដល់មករឿងព្រះយើងនេះព្រះអង្គនេះទំនងដូចគ្នាទាំងអស់បាទបាទឆ្ងល់មិនឲ្យទទួលព្រះអិនដើរទួអញ្ចឹងទាំងអស់ហ្មងអញ្ចឹងបានន័យថារឿងខ្លះគឺវាទំនងទៅអញ្ចឹងសង្សារវត្តហ្នឹងគេរៀបមកអស់ហើយរឿងក្នុងលោកហ្នឹងណាយើងនឹងត្រូវដើរទួអីសອບថ្ងៃហ្នឹងគឺគេរៀបមកអស់ហើយហ្នឹងចាំតែដើរទួទៅមិនចាំប្រកែកអីច្រើនទេគេឲ្យយំតាមគេទៅគេឲ្យសោចចឹងទៅយើងនឹងឥឡូវនឹងរឿងនឹងយ៉ាងម៉េចក្នុងការនោះមានភិក្ខុកំឡោះជាសម្លាញ់នឹងគ្នាទីអ្នកចេញអំពីនគរសាវត្ថីទៅកាន់ជនបទជាទីនៅមួយអាស្រ័យពេលមួយហ្នឹងណាស់ទឿនប្រអិនខ្មែរហើយនឹកគិតថាប្រអិនហ្នឹងគ្រប់តប្រអិនឈ្មោះថាសកទេវរាឈ្មោះថាមគ្គវៈទេពណាមគ្គវៈទេពណាសហស្នេតអីគ្រប់តប្រអិនហ្នឹងឈ្មោះអញ្ចឹងប្រអិនពពោធិសត្វមានមួមគ្គវៈដែរហើយមានមហេសីនាងសធម្មាសនន្ទាសចិត្តាសជាតាហើយដល់ព្រះអនន្តរតនោះក៏មានអញ្ចឹងដែរហើយដល់ទៅមកព្រះអនយើងសពថ្ងៃនេះក៏មានប្រពន្ធឈ្មោះសជាតាអញ្ចឹងដែរនេះចាំរឿងហ្នឹងអត់តួប្រអិនប្រពន្ធឈ្មោះអញ្ចឹងឆ្នាំហើយថ្ងៃមុននឹងដល់ណាដល់ណៃហើយប្រអិនយើងហ្នឹងរឿងមគ្គមាណពណា
មានបរិស32នាក់ហើយនឹងមគ្គមាណពមួយទៀតប្រមាណនេះ33នេះមានឆន្ទៈដូចគ្នាបបួលគ្នាធ្វើបន់រួមគ្នាជាមួយនឹងពុទ្ធោសាសនានឹងគេក្រោកពីព្រលឹមកាន់កបិតកាន់បថៅកាន់រេយកមកធ្វើផ្លូវធ្វើអីជំរះផ្លូវរៀបស្មើធ្វើជាស្ពានជីកជាស្រះកសាងសាលាឲ្យទានរសាសិលណាទាំងអស់នាំគ្នាប្រព្រឹត្តធម៌តាមអាវាតរបស់ព្រះពោធិសត្វក្នុងការនោះមេស្រុកមេស្រុកនឹងគេគិតឲ្យកាលមុនមនុស្សពីដើមគេផឹកស្រាគេធ្វើបាណាតិបាតហើយពេលដែលគេផឹកគេធ្វើបាណាតិបាតគេឲ្យលុយឯងណែឲ្យថ្លៃស្រាថ្លៃអតិនអីហ្នឹងទៅណែគេថាសោកប៉ាំងមេស្រុកចឹងណាឥឡូវនេះមគ្គមេនុបនឹងមកស្អីមកឲ្យគេរសាសិលមិនឲ្យគេសម្លាប់សត្វហើយឥឡូវមិនត្រឹមតែប៉ុណ្ណឹងទេឲ្យគេរសាសិល5ទៅទៀតណែអញ្ចឹងទៅក៏ក្រោកខឹងទទួលព្រះជាតើទូព្រះជាថាបបិសម្មតិទេមានពួកចៅច្រើនណាឥឡូវនឹងកំពុងតែបាក់បោបបួលគ្នាធ្វើផ្លូវមកហើយព្រះជាស្ដាប់ហើយមិនបានពិចារណាគេថាបើថាអញ្ចឹងទៅចាប់ហើយចាប់ចាប់ព្រះពុទ្ធសាសន៍មកណាចាប់យកមកណាហើយអត់បានវិនិច្ឆ័យអីបាសលោះអីទេឲ្យគេយកពុទ្ធសាសន៍និងបរិវារមិត្តភក្តិទាំងអស់ទាំង33នាក់ហ្នឹងយកទៅចងឲ្យតំដីជាន់អត់មានគិតអីខុសត្រូវអីមិនទេតែគេថាឮថាចោលបោកចឹងទៅចាប់ចងឲ្យតំដីជាន់ចឹងទៅហ្នឹងចឹងទៅនាំគ្នាចងដៃអីក្តីខ្លួនចឹងទៅឲ្យតំដីមកជាន់តំដីអត់ជាន់ណាអត់បាយតែមិនអត់ជាន់សុចិត្តស្រែកយ៉ាងចឹងទៅរាជានឹងឆ្ងល់មកចេះពួកវានឹងមានអសត់អីនៅដៃទេបានជាតម្រៃនឹងមិនហ៊ានជាន់សោះចឹងទៅមើលដល់ទៅមើលទៅថាអត់មានឃើញអីទេព្រះអង្គអត់មានឃើញអីទេអញ្ចឹងប្រហែលជាពួកគេនឹងប្រហែលជាចេះមុនវិជាអីហើយបានជាតម្រៃមិនហ៊ានជាន់ចឹងទៅសួរមើលដល់ទៅសួរទៅព្រះពុទ្ធសាសនាមានមុនវិជាពិសេសណាណាជាន់បានទេចឹងទៅអើយកទៅឲ្យព្រះជាចឹងទៅសួរហើយមកអ្នកឯងចេះមុនពិតមែនឬថាចេះមុនប៉ុន្តែថាបើពិតព្រះសម្មតិទេឈ្មោះថាមុនរបស់ទូបង្គំនឹងអត់មានមុនអីអមអាមក្តាមដុតអីណាទេទូបង្គំនឹងទាំង33នាក់នឹងគឺថាមុនពិសេសរបស់ទូបង្គំគឺអត់សម្លាប់សត្វអត់លួចទៅអត់គេអត់ប្រព្រឹត្តបាត់ខុសក្នុងការមេអត់ពោពាកកហកអត់បរិភោគទឹកសវឹងចម្រើនមេត្តាឲ្យទានហើយនាំទាធ្វើផ្លូវឲ្យស្មើជីកស្រះកសាងសាលានេះជាមុនពិសេសរបស់ទូបង្គំមុនញាតិញោមចេះមុននឹងអត់រៀនមុននឹងទៅពិសេសណាណែធ្វើយ៉ាងតែនេះគឺជាគ្រឿងជាមុនការពារទូបង្គំជាខ្ញុំទាំងឡាយ
វាជាឯងស្មានតែមុនស្អីណាអីមោពុទ្ធេយៈឯណាឯងចេះបិទមុនយ៉ាងនេះហើយបើមុនអញ្ចឹងមានអីទៅខុសវាល្អទៅវិញតាទីមេស្រុកនឹងអកើតមែនចាប់មេស្រុកនឹងឥឡូវទ្រព្យសម្បត្តិមេស្រុកតែបានយកអស់មកទៅឲ្យបរោះនឹងទៅរឹបអូសបកលមកឲ្យមគ្គមនុស្សទៅហ្នឹងហើយបដិញមេស្រុកនឹងចេញទៅមគ្គមនុស្សនឹងបរិវារបានអាចញាបានសិតចឹងទៅឡើងមេស្រុកភ្លាមនឹងឯងហើយនាំគ្នាធ្វើបន់នឹងកាន់តាចារឡើងថែមទៀតចាប់តាំងពីពេលនោះមកក៏នាំគ្នាធ្វើបន់តាមចិត្តហើយក៏គិតថាកសាងសាលាធំមួយមានមុំ4ជ្រុងធំធំហ្នឹងហើយជាងមកធ្វើសាលាហ្នឹងប៉ិនតែមិនឲ្យប្រពន្ធមិនឲ្យណាចូលរួមធ្វើតែប្រុសអញ្ចឹងដល់កាលនោះនាងសទ្ធមេសច្ចត្រាសនន្ទានិងសជាតាហ្នឹងគឺជាប្រពន្ធរបស់មគ្គមនុស្សនាងសទ្ធមេទៅត្រូវរូវជាមួយនឹងមេជាងជាងឯងតែមិនឲ្យខ្ញុំបានចូលរួមបន់ផងខ្ញុំសូមចូលបន់ផងហេចូលបន់ដល់ម៉េចទៅហេមិនក៏មិនដឹងបើតែថាសាលាហ្នឹងខ្ញុំចង់ចូលដែរអើអីចឹងចាំខ្ញុំគិតគូរចឹងទៅបានប្រាក់ពីជាងនឹងហើយទៅធ្វើហៅជាងមួយទុកនៅផ្ទះនាងហ្នឹងណាឲ្យគេដឹងទេហើយធ្វើសាលាធ្វើហើយចប់ទៅវិញទៅប្រាប់មគ្គមានថាអូផ្លិចធ្វើហៅជាងបាត់ហើយលោកម្ចាស់ហើយហើយអស់ហើយផ្លិចហៅជាងអស់ឈើលីងហើយលើកតែមិនហើយឡើយធូរមិនតន់ឥឡូវមិនដឹងទៅរយណាទេមើលអ្នកណាមានហៅជាងទីនេះហ្នឹងមកចឹងរោចុះរោឡើងទៅរកកន្លែងខ្លួនឯងຕົកហ្នឹងឯងយកមកអូនេះត្រូវបដៅអត់មានខុសអីមិនតិចចំម៉ាច់ត្មងប្រាប់គេចឹងទូត្រូវឲ្យត្រូវឈ្មោះដាក់សុធម្មាឆ្លាក់អសស្អាតទៀតណាចឹងទៅនេះយកហ្នឹងទៅយកដល់ឡើយលក់មកទិញប្រមាណលក់ប្រមាណថាអេខ្ញុំអត់លក់ឯងខ្ញុំចូលបន់ដែរអេមកឲ្យចូលទេអត់មានឲ្យណាស្រីមកចូលបន់អីដែរទេហ្នឹងរឿងប្រុសទេអញ្ចឹងចែកគ្នាចឹងទៅមិនដាច់ស្រេចអញ្ចឹងបានជាងនឹងគេថាលោកម្ចាស់ហើយនៅក្នុងលោកនេះវាតែប្រំចេញកន្លែងណាមានស្រីយោអីក៏ស្អប់ស្រីម៉េចអញ្ចឹងសួរមគ្គមានោះវាតែព្រមចេញតាក៏មានស្រីដែរអត់ស្រីមិនកើតនិយាយចាក់ឡើយឲ្យគេចូលទៅបានអះចឹងក៏ចឹងទៅយកបានលើកហើយជានឹងទៅសាលាបណ្ណាណីចេញមកសទ្ធម្មានេះបានសាលាឈ្មោះនឹងបានសាលានឹងគេដាក់ឈ្មោះថាសាលាសទ្ធម្មាហ្នឹងហើយចំណែកនាងនាងសុចិត្រានាងសុចិត្រាហ្នឹងក៏បានឲ្យគេកសាងនៅសួនច្បារសួនជាមានដាំផ្កាដាំដើមឈើអីហ្នឹងទៅ
ស្អាតសម្រាប់ឲ្យគេមកទស្សនាស្អាតអត់យកលុយទេធ្វើឲ្យស្អាតចឹងទៅទៅយសួនឲ្យគេកំសាន្តចឹងណាណែហើយនាងសនន្ទានោះមិនដឹងទៅធ្វើអីមែជីកស្រះណែជីកស្រះស្អាតដាំឈូកដាំអីស្អាតចឹងទៅគេមកមុខមកទស្សនាកំសាន្តចឹងទៅបានបន់ដែរណាយាយយើងយើងជួយជីកស្រះជួយអីស្រះយើងនឹងតែមានអីមើលទៅសត្វត្រាប់ថ្ងៃណាញាតិញោមចង់បានបុណ្យនេះគុយបាចុះទៅបាអស់ស្អាតដាំឈូកអីយ៉ាងទៅណែឯវិញ្ញាសជាតានោះគិតទៅពលៀបឆ្នាំកញ្ចក់ថ្ងៃថ្ងៃហ្នឹងមកកញ្ចក់អូយវាលូនលូនដៃគេណាអាប្រោះព្រំខ្លួនដៃលម្អិតក្លឹមចាំអាគេសួរអត់ធ្វើបុណ្យធ្វើអីគេទៅហើយធ្វើស្អីប្តីខ្ញុំធ្វើហើយតែប្តីខ្ញុំធ្វើខ្ញុំក៏បានបុណ្យដែរគ្រួសារតែមួយហើយបងបងគេធ្វើបុណ្យមកកណោអញ្ចឹងបុណ្យវាដោយមកខ្ញុំដែរបុណ្យមកបានអត់បើយើងអត់ត្រេកអរនឹងគេអត់ជ្រះថ្លានឹងគេបានអត់អត់ទេជ្រះថ្លាដល់កញ្ចក់ហើយបបោមាត់វិញក៏ហោមថ្ងៃណាក៏លៀបដែរញ៉ឹងអីតែតាមនឹងអញ្ចឹងទៅចំណងក្នុងការនោះមគ្គមេនុបនឹងបានបំពេញនៅវត្តទាំង7ណែវត្តបတ်របស់ប្រអិនណែញាតិញោមកាប់តែណែប្រាប់វត្តបတ်វត្តបတ်របស់ប្រអិនណែទាំង7វត្តបတ်ទាំង7តបတ်ទាំង7លេខ1ចុះតតសិលេខ1ការបំរើមេត្តាការបំរើមេត្តាដល់លេខ2ការបំរើបៃតាការបំរើបៃតាទី3ការធ្វើនៅការអោនលំទោនការធ្វើនៅការអោនលំទោនការធ្វើនៅការអោនលំទោនចំពោះត្រកូលរៀមច្បងចំពោះត្រកូលរៀមច្បងចំពោះត្រកូលរៀមច្បងចំតាត់ដាក់លេខ4ច្បងចរជើងបងដាក់ស្អងចរជើងបងហើយនឹងងតែច្បងរៀមច្បងរៀមនឹងរដស្រៈគីមានស្រៈអាអញ្ចឹងរៀមបងមានស្អាណាអៀធំណាណាអាផ្លេចមើលបច្ចណានក្រមដែរត្រូវណាណាអាហ្នឹងឯងនេះរៀមបងទី4ពោពាចាសច្ចៈ
វាចាសច្ចៈឬសច្ចៈវាចាពលនៅវាចាសច្ចៈចុះបន្តលេខ5វាចាមិនក្រោតក្រៀតវាចាមិនក្រោតក្រៀតវាចាមិនក្រោតក្រៀតក្រោតកោជើងរោដាក់ស្រអោតកោជើងរោដាក់ស្រអាតក្រោតក្រៀតលេខ6វាចាមិនញុះញង់វាចាមិនញុះញង់ពីណាទី8ណា7ណាណាទី7ណាកំចាត់បំនៅសេចក្តីកំណាញ់ណាកំចាត់បំនៅសេចក្តីកំណាញ់ណាជាវត្តបត់របស់ព្រះអិនញាតិញោមធ្វើបានទាំង7ចំណុចហ្នឹងអស់ជីវិតទៅទៅជាព្រះអិនណាណែគេថាអត់ចេះកំណាញ់ទេហើយមិនចេះញុះញង់គេមិនចេះជេរគេសម្ដីហ្នឹងក៏ស្លូតបូតមិនចេះពាក្យសម្ដីហ្នឹងមិនធ្ងន់ផ្អែមល្ហែមហើយពូពាក្យសច្ចៈមិនដែរចេះកុហកមកជីវិតហ្នឹងមកជីវិតមកជីវិតហ្នឹងមែនមែនធម្មតាទេហើយគោរពរៀមច្បងឲ្យថាបងគឺគោរពហ៎គោរពហើយបម្រើមេត្តាបម្រើវិតាហ្នឹងវត្តបតទាំង7ហ្នឹងបប្រតិបត្តិឲ្យត្រឹមត្រូវអស់មួយជីវិតមួយជីវិតចឹងទៅអស់ជីវិតទៅទៅព្រះអង្គណាតែការជាព្រះអង្គនឹងវត្តបតរបស់ព្រះអង្គហ្នឹងណែឲ្យមគ្គមេនុបហ្នឹងគឺប្រព្រឹត្តបប្រតិបត្តិនៅធម៌ទាំង7ហ្នឹងឯងចាក់បងនៃសេចក្តីកំណាញ់អីពួកទេវតានៅនឹងឋានតាវតੰបានហៅជនអ្នកចិញ្ចឹមមេត្តាបិតាអ្នកកោតក្រែងបុគ្គលជាច្បងក្នុងត្រកូលមានវាចាល្អិតទុននិយាយតែពាក្យផ្អែមល្ហែមលះបង់នៅពាក្យញុះញង់ប្រកបក្នុងការលះបង់នៅសេចក្តីកំណាញ់មានសម្ដីទៀងទាត់ជាជនគ្រប់សង្កត់សេចក្តីក្រោតថាជាសប្បុរសថាជាសប្បុរសនឹងពពោធិសត្វបំពេញនៅធម៌នឹងអស់ជីវិតទៅក៏បានទៅកាន់ពិភពតាវតੰភពតាវតੰចំណែកខាងសម្លាញ់របស់ពពោធិសត្វហ្នឹងក៏បានទៅកាន់តាវតੰដូចគ្នាបានទៅតាវតੰដូចគ្នាហើយក្នុងការនោះនៅនឹងតាវតੰហ្នឹងជាទីអាស្រ័យនៅរបស់ពួកអសលពួកអសលនឹងដូចជាទេវតាដែរក៏ប៉ុន្តែគេហៅថាអសលណែអសុរៈអសលណែចាំទៅគេថាប្រអិនហ្នឹងយើងមកនៅនឹងមានពួកអសលអញ្ចឹងមិនសមទេដេញពួកអសលនឹងឲ្យចុះទៅបច្ច្រកស្រាពួកអសលទាំងអស់នៅសវឹងទាំងអស់នេះទេវតាមានស្រាដែរអាចគិតបានស្រាពីណាដឹងយោពីណាទៅបានដឹងជប់ដឹងមានរោគចាក់គេណា
អត់ដឹងដឹកទៅអូឡាំពិកទៅណាច្រកស្រាទេវតានឹងសង្វឹងទេវតាចេះសង្វឹងស្រាដែរហើយមកយើងឥឡូវនេះយើងចូលឆ្នាំម្ដងម្ដងដាក់ស្រាយទាំងកំប៉ុងទាំងកំប៉ុងទេវតាសង្វឹងហើយណាណៃអញ្ចឹងទៅកន្លែងទៅសង្វឹងប្រអិនចាប់ជើងបោះមកបាទភ្នំសេនីរុះបងវងមកមកនៅក្រោមភ្នំហើយពួកនឹងស្វាងសង្វឹងទៅចំមិនក៏ភ្នំនឹងដាំដងទៅក្រោមទៅវិញប្រវត្តិថាហ្នឹងស្អាតដូចតាវតាំងអញ្ចឹងដូចគ្នាទំហំប៉ុន្តាវតាំងប៉ុន្តែថាភ្នំហ្នឹងដាំទៅក្រោមមិនចេះមើលទៅអូគុលភ្នំដែលថាអូយើងចាញ់បោប្រអិនចាញ់បោប្រអិនអញ្ចឹងទៅស្រាប់តែខឹងខឹងនាំតបមកទៀតយោនៅនឹងឋាននៅថ្លៃអសលហ្នឹងភ្នំចិត្តកោតចឹងភ្នំត្រៃកោតនៅខាងក្រៅមកខាងក្រៅភ្នំហ្នឹងជាឋានរបស់អសលហ្នឹងហើយមានដើមប្រចាំដើមឈើប្រចាំឋានអសលហ្នឹងដើមជានាងហើយដើមឈើដែលប្រចាំនៅតាវតាំងដើមបរិឆត្តកព្រឹកដល់ដើមជានាងនឹងវារីកផ្កាមកតើអូមែនប្រឆាតកៈព្រឹកផងដឹងតែច្រឡំថានៃយើងគឺដូចគ្នាទេបានធ្វើចម្បាំងទៅធ្វើចម្បាំងទៅតែដើមយកនគរទេវតាវិញទេវតាធ្វើសង្គ្រាមយល់បានថារឿងនិទានរបស់ចិនគេថាទេវសង្គ្រាមទេវតាបានបើថាអូទេវតាធ្វើសង្គ្រាមព្រមជាមួយនឹងអសលនឹងទេវតាដេញគ្នាទៅវិញទៅមកអញ្ចឹងទៅពួកអសលឡើងពីសមុទ្រមកមិនចេះតិចអ្នកមកអញ្ចឹងទៅប្រអាននេះទុកមិនឈ្នះរត់បដោយប្រអានរត់ចាញ់អសលមានឈ្នះអសលហើយបវិជ្ជាញ្ញឡើងអេមេធុចញោមធ្លាប់ឮអេមេធុចតែហ្នឹងហើយហ្នឹងអេមេធុចធិជកសោតហ្នឹងហ្នឹងហើយដល់ចឹងនោះឆ្លោះគ្នាទៅដើមតាវតាំងហ្នឹងហើយចឹងទៅប្រអិនរត់ចាញ់តបអសលរត់ទៅបរទៅជារត់រត់ទៅលឿនពេកទៅបុកអាដើមដើមរកាសត្វតែសបុកគ្រុឌក្រុតនោះគេក្រុតធំធំដាច់សបុកក្រុតនឹងធ្លាក់ទឹកធ្លាក់សមុទ្រនឹងផ្អើលគេផ្អើលឯងយំចេះចាចពេញនឹងប្រអិនសួរមេតលៃទេវសាថៃស្អីគេនឹងថាយើងបើកលឿនពេកបោះលឿនពេកបើកបោះរិជរត់នឹងលឿនពេកទៅបុកសបុកគេក្លាក់គេអស់ហើយអើកុំឲ្យស្លាប់ឥឡូវនឹងយើងទៅវិញកុំចូលព្រៃទៀតងប់គេងប់ឯងអស់បុកកាច់ទៅវិញអសលនេះស្មានប្រអិនមកជួយថែមទៀតមកប្រអិន2ណាប្រអិនមួយចូលព្រៃវត្តហើយចេះចាញ់ប្រអិនណាមកទៀតចឹងទៅប្រអិនជួយប្រអិនមកពីណាទៅរត់ម្ដងរត់ត្បល់ទៅក្នុងភ្នំវិញតែនេះទៅដល់ណែអញ្ចឹងទៅបានប្រអិនហ្នឹងឡើងទៅលើទេវតាវិញអសលរត់ទៅក្រោមវិញ
នេះហើយបានក្នុងការនោះបានប្រអិនហ្នឹងឲ្យគេធ្វើធ្វើការការពារការពារកំឲ្យមានចម្បាំងទៀតអញ្ចឹងដាក់កម្លាំងការពារតាំងពីក្រោមភ្នំរហូតដល់លើណែជាន់ទី1ឲ្យខាងពួកនាគណែឲ្យនាគហ្នឹងមកក្រុមការពារខាងក្រោមភ្នំហ្នឹងក៏បានសឡើងមកលើសត្វនាគមានរដ្ឋអំណាចតែងតាំងស្ដេចនាគមួយការពារបាទសមុទ្រហ្នឹងមុននឹងឆ្លងកាត់ស្ដេចនាគហ្នឹងគឺថាក៏យាប់ដែរមើលតែអាត្មាជាសម័យឬគូខំនេះមានថានាគថាអីការពារហើយនៅនាគហ្នឹងគេមានការពារស្អីអាថ្មកែមនីស្អីសម្រាប់ស្ដេចចាណាគេមានតួនាទីការពាររបស់គេហ្នឹងហើយផត់ពីនាគមកគ្រុឌគ្រុឌឯងមកក្រុមហ្នឹងមកឋានគ្រុឌហ្នឹងការពារជុំវិញភ្នំសេនីរុការពារហ្នឹងហើយបន្ទាប់ពីគ្រុឌមកកំពាន់ស្ពួកយៈណាពួកកំពាន់ហើយដល់ផត់ពីកំពាន់មកពួកយៈយៈហ្នឹងនៅចិត្តណាចិត្តដល់ស្កេះភ្នំហើយបានផត់ពីយៈមកបានក្រុមស្ដេចចតុលោកបាលទាំង4ណាស្ដេចមហារាជទាំង4ណាចតុលោកបាលមានស្ដេចវេស្សវ័នអីជាដើមហ្នឹងការពារពកដាភ្នំហ្នឹងហើយទៅដល់លើព្រះអង្គធ្វើរូបសំណាកព្រះអង្គខ្លួនឯងហ្នឹងគ្រប់4ទិសទៀតណាគ្រប់4ទិសទៀតបានក្នុងការនោះព្រះអង្គបានដាក់ឈ្មោះណាដាក់ឈ្មោះនគរទេវតានិងនគរអសលញាតិញោមមកចាប់អារម្មណ៍ឈ្មោះនឹងចាប់អារម្មណ៍រហូតដល់ឥឡូវហ្នឹងឯងមានន័យមែនតើមានន័យអាត្មាបកស្រាយទៅខុសហ្នឹងកុំតាមគាត់នេះកំណត់របស់អាត្មាឯណាប្រអិនដាក់ឈ្មោះទេវតានគរទេវតានិងនគររបស់អសលហ្នឹងឈ្មោះថាអយុធ្យៈអយុធ្យៈបុរៈណាគ្រប់លើកអាយុធ្យបុរីអាយុធ្យាណាដែលប្រអិនដាក់ឈ្មោះនឹងប្រអាយុធ្យអយុធ្យាឡៃអាយុធ្យាណាណាអាយុធ្យបុរៈឬក៏អាយុធ្យាហ្នឹងប្រែថានគរអត់មាននរណាច្បាំងបានយល់ទេនគរនឹងអត់មានណាច្បាំងបានទេអយុធ្យាបុរៈហ្នឹងចឹងហើយតាំងពីនឹងមកព្រះអង្គក៏មិនអាចទៅយកអសលបានអសលក៏មិនអាចមកយកទេវតាបានដែរហ្នឹងហើយអាត្មាអញ្ចឹងបានព្រះអង្គហ្នឹងដាក់ឈ្មោះថាអយុធ្យាបុរៈណែប្រែថានគរដែលបុគ្គលណាមួយច្បាំងមិនបានហ្នឹងចឹងទៅបានកតេវរាជណែបាននៅឋានទេវតាណែមានការរសាដោយប្រាំអន្លើត្រង់ក៏សោយរាជសោយសម្បត្តិជាទឹកនាងសុធម្មាហ្នឹងបានមកជានាងសុធម្មាណែមានទៅជាទេវតាទៅជាប្រពន្ធរបស់ព្រះអិនហើយសាលាសធម្មាផុសឡើងអំណាចនៃបុណ្យដែលធ្វើនោះត
ំហំប្រមាណជា500យោជន៍ញាតិញោមមកធំណាស់500យោជន៍មិនដឹងពីនឹងត្រង់ណាញោមមកធំណាស់ថ្ងៃម្លឹងម្លឹងរាប់ពាន់រាប់ម៉ឺនគីឡូណែថ្ងៃណាស់ហើយមិនដឹងជាស្អាតតាណាទៅសាលាសធម្មីអានឹងហើយប្រឡាំងរបស់ប្រឡាំងមាសដែលផុសសម្រាប់ប្រអិនណាមកយោជន៍គាត់ទៅប្រឡាំងនោះហើយស្វេតឆាតណាប្រឡាំងនៅក្រោមដើមស្វេតនៅក្រោមស្វេតឆាតហ្នឹងណាហើយនាងសេចក្ត្រាហ្នឹងបានកើតជាប្រពន្ធប្រអិនដែរបរិចារិការបស់សកទេវរាជហើយមានឈ្មោះឧសៀនមួយឈ្មោះចិត្តលតាវ័នចិត្តលតាវ័ននឹងកើតដោយសារបុណ្យរបស់នាងសេចក្ត្រាណាឈ្មោះរបស់នាងទៅមកចឹងហើយដល់ទៅនាងសនន្ទានោះក៏សាងស្រះនឹងបានទៅតាវតន្នឹងផុសស្រះមួយចេញមកឈ្មោះនន្ទាដែរស្រះនឹងជាផលវិបាករបស់នាងដែលបានជីកស្រះកាលនៅជាមនុស្សចឹងហើយអីតែនាងសុជាតាយើងញាតិញោមមកនាងសុជាតាកាលជាកប់ញីកញ្ចក់ស្រួចស្រួចចំបោះនឹងក៏ស្រួចមាត់នឹងក៏ស្រួចមកអកុសលអត់អកុសលបានសំគេគេទៅលើអស់ឯងទៅជាកប់ស្អាតសដូចលាបម្សៅអាចណាស់ដល់នឹងចាំទៅប្រអិននេះនោះបាត់នាងមួយទៅណាចេះមិនក៏មិនមកគេកលែកមើលទៅកំពុងតែសកប់នៅនឹងមាត់ញោមភ្នំនៅឈោចាំងចឹកចំណៃអាណិតណែឃើញថាជាប្រពន្ធណាអាណិតចុះមកប្រាប់នាងនាំកប់នឹងទៅទេវតានាំទៅលេងនៅឧសៀនឈ្មោះចិត្តចិត្តលតាវ័នទៅលេងស្រះនន្ទាទៀតណែទៅស្អាតមិនទៅនាងស្អាតទេស្អាតហើយប្រពន្ធគេទាំង3ចេញមកអូយស្អាតណាស់នាំមើលជើងគេឡើងសាឡូនឌឺអស់យេទេវតាចេះឌឺទៀតកញ្ចក់គេស្អាតណាស់ឡើងស្រួយស្រួយនេះខ្មាស់គេនេះខ្មាស់គេខ្ញុំចាស់នៅទេខ្ញុំទៅវិញហើយហើយឥឡូវនាងឯងសំសើទៅរក្សាសើទៅណាបានរក្សាសើ5ទៅហើយក្រោយមកហ្នឹងក៏ប្រាំងរក្សាសិលអត់ចំណៃប្រអិនសាអមិចតែធ្វើអត្រីងប់ណាចាក់បានហើយបំរាច់អាបរើបំរាស់ទៅប្រឡែងទៅវិញអត់ចំណៃងប់ទៅណាឆាប់អស់អាយុសត្វមញ្ញិតញោមសត្វទេរឆានឆាប់អស់ជីវិតនឹងនៅយូរណាល្អជាងហ្នឹងឆាប់អស់ល្អជាងនរុកក្តោយប្រែក្តោយអបាយភូមិឆាប់អស់ជីវិតបណ្ដៃថាបាទតែមិនមែនយើងទៅជួយសម្លាប់ទេណាទៅជួយសម្លាប់អាហ្នឹងខុសវិញហ៎អត់ទេអាហ្នឹងនៅក្នុងកម្មចតកៈហ្នឹងចង់និយាយថាសត្វដែលនៅក្នុងឧបធម្មកៈកម្មសត្វដែលនៅយូរដូចសារតែបាបជួយបន្ថែមបាបហ្នឹងវាទៅឧបធម្មឲ្យសត្វហ្នឹងនៅមានអាយុវែងអញ្ចឹងបានថានាងកុកហ្នឹងបន់ច្រើនឆាប់ស្លាប់ដែរអាហ្នឹងហ៎អត់មានចំណៃស្លាប់ទៅដល់កើតជាស្មូនកូនស្មូនឆ្នាំងណាខំរក្សាសិលខំធ្វើទានអីហ្នឹងទៅដល់កើតជាកូនអសល
តែទៀតហើយពុកឲ្យសត្រូវគ្នាផងយ៉ាងបានទៅជាកូនសល់យ៉ាងទៅដល់ពេលគេពេញកំមមិនត្រូវការប្តីអញ្ចឹងឪនេះឈ្មោះស្អីទេឪឈ្មោះមកអីអញ្ចឹងឪឪនាងជាតាណាណែមកអីឈ្មោះអញ្ចឹងវេបច្ចិតណែពេបច្ចិតបានកូនកំមស្អាតចឹងទៅឥឡូវដឹងឲ្យទៅណាទេកូនឯងឆ្លាញ់មួយណាយកមួយនឹងទៅតើអានលើតគេរឹសប្រពន្ធរឹសប្តីអញ្ចឹងអញទៅដែរហើយប្រពន្ធអញដែរទៅខំជួយតាំងពីកកមកតែនៅវាអត់ត្រូវគ្នាណាទៅកង់គ្នាវាឆ្លោះគ្នាសង្គ្រាមចាច់ទឹកដីគ្នាមួយប្រអិនអសលទៅនិមិត្តខ្លួនធ្វើអសលកាចាមួយយំហើយណែត្រូនត្រូនទៅពួកអសលកលោះកលោះតាឯងមកទៅអីហួសសេរីហើយណែហួសហើយមកទៅអីអេហួសក៏ដែរមិនហួសក៏ដែរយើងទៅដែរទៅនៅកលេខ្វាច់ញឹមឃើញអសលចាស់ណាឃើញប្រអិនអូប្តីអញចាំទៅបោះរំផ្កាឲ្យទៅឲ្យទៅអសលចាស់ប្រអិនហ្នឹងណាបបវឹកមានដល់បានរំផ្កាហោះមកតកងនាងសជាតាវឹកហោះប្រៃតាមានតាន់ឯណាឯណាផ្លេចខ្លួនប្រអិនទេតើតាមមកដល់តាមមិនទៅមិនតប្រអិនលឿនទៅចូលទៅតាមប្រអិនបាត់តែអញ្ចឹងចូលអត់ចុះចឹងក៏បានតែអត់ដូចអត់ដូចប្រពន្ធគេអត់មានដូចកូនគេណាកុំច្រឡំថាឯងមិនក៏លួចកូនគេគេអត់តន់ការផងចូលនាងនឹងត្រូវការហើយប្រដៃរបស់គេពន្ធគេហើយគេសំអើគេសំណាច់ថាពេញចិត្តណាយកនឹងទៅណាឯបានទៅបានឈ្មោះថានាងសុជាតាហើយគេតែងតែហៅប្រអិនថាសុជាំបតេណាតែថាប្តីរបស់នាងសជាតាណារឿងហ្នឹងក៏ចប់ទៅអាវ៉ៃរឿងហ្នឹងវាឆ្ងាយអីទៀតទេហើយក្នុងអធកថាបច្ចៈថានាងសជាតាហ្នឹងគឺថាល្អលើសគេជាស្ត្រីដែលមានមុខមាត់ជាងគេក្នុងបណ្ដាប្រពន្ធចំនួន2កោតកលាចេះតិចទេលោកអើយនៅក្នុងអធកថាប្រាប់អញ្ចឹងហ្នឹង2កោតកលាញាតិញោម2500លានច្រើនណាស់ហ្នឹងបាទតាមចឹងទៅណែហើយបានព្រះសាស្តាការប្រអង្គក្រុមសំដែងធរនឹងហើយក៏ត្រាស់ថាមនីភិក្ខុទាំងឡាយបណ្ឌិតក្នុងការមុនក្រុមរីក្នុងទេវលោកសុខចិត្តលះបង់ជីវិតមិនធ្វើបាណាតិបាសុខចិត្តថាឲ្យអសរសម្រាប់ចុះយើងមិនឲ្យពួកក្រុតនឹងស្លាប់ទេណែហើយបានព្រះអង្គថាអ្នកបួសក្នុងសាសនាដែលជាគ្រឿងនាំចេញចាក់ទុកមានសភាពបែបនេះហេតុអីក៏ជាឆានទឹកដែលមានសត្វមិនបានត្រង់អញ្ចឹងបានព្រះអង្គត្រឹមប្រជុំជាដកទៅថាបាដេលីមេតលីទេវបុត្រក្នុងការនោះគឺជាព្រះអនំក្នុងការនេះចំណែកសកៈទេវរាជគឺតថាគតនេះឯងសមណមោទនេទុក្ខតត្តាចេណទុក្ខាតយំបន្តាចេណីសោកាហោត
សាមពេបេបានៃណោសាមទាំងឡាយទាំងពួងដែលដល់ហើយនៃសេចក្តីទុំសូមឲ្យជាសាមបានសេចក្តីទុំកើតដែលដល់ហើយនៃភ័យសូមឲ្យជាសាមបានភ័យដែលដល់ហើយនៃសេចក្តីសូមឲ្យជាសាមបានសេចក្តីសោម